បាទសូមស្វាគមន៍ការបន្តមកកាន់កិច្ចសម្ភាសរវាងខ្ញុំបាទប្រាក់សម្ភោះជាមួយលោកបណ្ឌិតសុកទូចសកលវិទ្យាធិការនៃសាកលវិទ្យាល័យខេមរៈហើយលោកក៏ជាអ្នកឯកទេសផ្នែកប្រវត្តិសាស្ត្រនយោបាយផងដែរបាទដើម្បីកុំឲ្យខាតពេលយូរប្រធានបទយើងថ្ងៃនេះផ្ដោតជាសំខាន់ទៅលើដំណើរទស្សនកិច្ច របស់លោកប្រធាននាយកដំរីសហរដ្ឋអាមេរិកមកកាន់តំបន់របស់យើងក្នុងនោះយើងផ្ដោតទៅលើបញ្ហា3ប្រទេសដែលលោកអញ្ជើញដល់រាប់បញ្ចូលទាំងប្រទេសថៃប្រទេសមីយ៉ាន់ម៉ារួមទាំងប្រទេសជិតច័កកម្ពុជាយើងផងដែររួមទាំងប្រទេសជិតច័កកម្ពុជាយើងផងដែរដែលលោកអញ្ជើញមកចូលរួមក្នុងជំនួបកំពូលបាទអាស៊ានគេហៅថាអាស៊ានសហរដ្ឋអាមេរិកលើកទី4នារាជធានីភ្នំពេញរបស់យើងបាទខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតបាទបាទមិសួរបាទលោកបណ
នេះប្រធានបទយើងហាក់ដូចជាតភាកកាលពីសប្តាហ៍មុនមកអញ្ចឹងដោយសារសប្តាហ៍មុនយើងមិនបានរំលេចអំពីលទ្ធផលនៃដំណើរទស្សនកិច្ចរបស់លោកប្រធានប្រៃទេក្នុងនោះលឿនគាត់តែរំកាយពាក់ព័ន្ធទៅនឹងការមកដល់ពាក់ព័ន្ធទៅនឹងថាតើផលប្រយោជន៍យ៉ាងម៉េចប៉ះពាល់យ៉ាងម៉េចហើយអ្វីដែលសំខាន់នៅថ្ងៃនេះខ្ញុំបាទចង់ប្រធានបទរបស់យើងជាសំខាន់3ចំណុចចំណុចទី1ការលោកអញ្ជើញមកដល់ប្រទេសថៃហើយបន្ទាប់មកប្រធានបទទី2អញ្ជើញទៅប្រទេសភូមាហើយបន្ទាប់មកទៀតគឺអញ្ជើញមកដល់ប្រទេសជាណាចក្រកម្ពុជាយើងខ្ញុំបាទចង់ឲ្យលោកបណ្ឌិតផ្ដើមពីប្រទេសថៃមុនដោយសារតែលោកប្រធានាធិបតីសហរដ្ឋអាមេរិកប្រឧបមាលោកអញ្ជើញមកដល់ប្រទេសជាណាចក្រថៃឡង់មុនគេនៅក្នុងចំណោមប្រទេសទាំង3បាទអរគុណថ្ងៃនេះខ្ញុំមានកិត្តិយសណាស់ដែលបានទទួល CNC អញ្ជើញខ្ញុំមកបកស្រាយទៅលើអ្វីដែលទស្សនកិច្ចរបស់លោកអូបាម៉ាមកកាន់ប្រជុំអាស៊ានហើយយើងឃើញទាំងអស់គ្នាប៉ុន្តែទស្សនវិជ្ជារួមយើងចង់សម្ដែងឲ្យឃើញថាតើទស្សនវិជ្ជានយោបាយយ៉ាងម៉េចទស្សនវិជ្ជាសេដ្ឋកិច្ចយ៉ាងម៉េចនិងទស្សនវិជ្ជានយោបាយការទូតយ៉ាងដូចម្ដេចអញ្ចឹងទេយើងគ្មានអីចម្លែកទេនៅពេលដែលលោកអូបាម៉ាបានមកកាន់នៃប្រជាជាតិអាស៊ីអាគ្នេយ៍គឺលោកបានចុះនៅក្នុងប្រទេសថៃមុនគេហើយបដិសន្តារកិច្ចដោយនាយករដ្ឋមន្ត្រីយីងឡាក់ស៊ីណូវត្រាដែលជាប្រមុខរដ្ឋាភិបាលរបស់ប្រទេសថៃហើយក្រោយមកគឺលោកបានទៅកល់ព្រះមហាក្សត្រភូមិបុលអឌុយាដេតនេះគឺជាការបង្ហាញនៅភាពចាក់ជ្រៅនៃនយោបាយការបរទេសរបស់ប្រទេសថៃនិងសហរដ្ឋអាមេរិកដែលមានអាយុកាល180ឆ្នាំមកហើយដែលតាំងពីឆ្នាំ1833មកគឺយើងឃើញថាទំនាក់ទំនងនៃប្រទេសទាំងពីរនេះហាក់ដូចជាជ្រៅនៅក្នុងអំឡុងនៃទំនាក់ទំនងរវាងទាំងនយោបាយសេដ្ឋកិច្ចក៏ដូចជាបញ្ហានយោបាយការបរទេសបើយើងក្រឡេកទៅក្នុងទស្សវត្សនៃសង្គ្រាមត្រជាក់ថៃជារណាំងដ៏សំខាន់របស់សហរដ្ឋអាមេរិកដែលបង្កើតនៃជញ្ជាំងទប់ស្កាត់របបកុម្មុយនីសរវាងកម្ពុជាឡាវយើងឃើញហើយមានចំនួន2ធំធំនៅក្នុងបបហេតុរបស់ប្រទេសថៃទី1គឺភូមិ3នៃប្រទេសឡាវទី2គឺនៅបញ្ហាបណ្ដោយព្រំដែនកម្ពុជាដែលមានចម្ងាយជិត1000គីឡូម៉ែត្រ900គីឡូម៉ែត្រជាងនេះនៃខ្សែបណ្ដោយព្រំដែនហើយទី3គឺរវាងភូមាដែលជាចំណុចដ៏ក្តៅបំផុតនៃនយោបាយក្រោយពីក្នុងសម័យសង្គ្រាមត្រជាក់និងក្រោយសង្គ្រាមត្រជាក់នេះដូច្នេះសហរដ្ឋអាមេរិកនិងប្រទេសថៃមានដៃគូយ៉ាងជិតស្និទ្ធនិងជាដៃគូយុទ្ធសាស្ត្រយ៉ាងរឹងមាំរបស់ប្រទេសទាំងពីរនេះបាទតាមលោកបណ្ឌិតបានលើកឡើងខាងដើមមិញថាជាការបង្ហាញឲ្យឃើញនៅការទំនាក់ទំនងស្អិតរមួតស៊ីជម្រៅដោយសារតែការទំនាក់ទំនងរវាងប្រជាជាតិទាំងពីរសហរដ្ឋអាមេរិកនិងថៃនឹងគឺមានរហូតដល់180ឆ្នាំមកហើយអញ្ចឹងឃើញថាយូរមែនទែនចំណុចនេះតាមលោកបណ្ឌិតដែលដឹងអំពីស្រាវជ្រាវពីបញ្ហានេះថាតើលោកបារ៉ាអូបាម៉ានឹងបាននិយាយពីអីខ្លះដែរការពីជាការពិតអ្វីដែលលោកអូបាម៉ាមកគឺទី1បង្ហាញអំពីផ្ទាំងទស្សនីយភាពនៃនយោបាយការទូតលោកអូបាម៉ាបានបង្ហាញហើយថាមិនចូលកម្ពុជាមុនទេគឺចូលទៅប្រទេសថៃដែលជាដៃគូយុទ្ធសាស្ត្រអញ្ចឹងទេយើងគិតមើលអំពីប្រវត្តិបន្តិចដើម្បីឈានចូលថាតើលោកអូបាម៉ាអញ្ចឹងយើងឃើញមើលទៅលើថៃជាស្ថាបនិកនៃអាស៊ានហើយយើងដឹងហើយលោកបានដោះស្រាយនយោបាយទាំងនយោបាយនៅក្នុងអាស៊ានក្តីនយោបាយអន្តរជាតិនៅក្នុងបរិហេតនៃសេដ្ឋកិច្ចក៏ដោយអញ្ចឹងលោកបារ៉ាក់អូបាម៉ាបានសម្លឹងទៅលើការសន្តិសុខគឺការលំហាត់កងទ័ពកូប្រានៅសម័យនោះគឺថាជានិច្ចការកូប្រាហើយនឹងអញ្ជើញភូមាឲ្យចូលរួមសង្កេតការអញ្ចឹងទេយុទ្ធសាស្ត្រនៃលំហាត់កងទ័ពនេះសំខាន់ណាស់សម្រាប់សន្តិសុខនៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនេះហើយប្រទេសថៃជាប្រទេស
ដែលជាអ្នករៀបចំបញ្ហាលំហាត់កងទ័ពនឹងរហូតដល់សហរដ្ឋអាមេរិកបានចាប់ដៃគ្នាលំហាត់នៅពេលដែលមានចំនួននៅក្នុងប្រាសាទព្រះវិហារនឹងគឺនៅតាមបណ្ដោយព្រំដែនក៏មាននៅតាមសមុទ្រនឹងក៏មានដែលជាបញ្ហាប្រឈមកាលពីឆ្នាំ2008នឹងដូចនេះប្រទេសអាមេរិកតែងតែទុកថៃជាដៃគូយ៉ាងសំខាន់នៅក្នុងនយោបាយទាំងសន្តិសុខសេដ្ឋកិច្ចហើយចុងក្រោយមកការផ្ដាំផ្ញើរបស់លោកបារ៉ាអូបាម៉ាហ្នឹងគឺជំរាបលោកសៃលីងយ៉ាយិងឡាក់ស៊ីណូវាត្រាហ្នឹងគឺបំណងចង់ឲ្យបញ្ចប់សង្គ្រាមនៅភូមិភាគខាងត្បូងនរាធិវត្តបាតនីនិងយ៉ាឡាដើម្បីធ្វើយ៉ាងណាឲ្យការប្រកាន់នៃសាសនារវាងពុទ្ធហើយនិងសាសនាមូស្លីមហ្នឹងកុំឲ្យមានបញ្ហាប្រឈមពីព្រោះយើងដឹងហើយថាប្រទេសថៃក៏ជាប្រទេសប្រកាន់នៅលទ្ធិប្រជាធិបតេយ្យដូច្នេះប្រជាជនមានសិទ្ធិនៃជំនឿសាសនាហើយមិនឲ្យមានការជ្រុលនិយមនេះគឺជាសម្ដីរបស់លោកបារ៉ាអូបាម៉ាហើយចំណុចមួយទៀតដែលតាក់ទងទៅក្នុងនយោបាយបញ្ហាការផ្ដាំផ្ញើឬក៏ជាផ្ដល់ជាដៃគូនេះគឺការអភិវឌ្ឍសេដ្ឋកិច្ចជារបៀបនិងរយៈពេលយូរអង្វែងសម្លឹងទៅក្នុងសេដ្ឋកិច្ចរបស់ប្រទេសថៃយើងដឹងហើយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចទាំងមូលនៃប្រទេសថៃវាហាក់ដូចជាប្រព័ន្ធរបស់សហរដ្ឋអាមេរិកដែលបានរៀបចំទុកទាំងពីយន្តហោះតាំងពីតារាងយន្តហោះប្រព័ន្ធសេដ្ឋកិច្ចនិងគ្រប់គ្រងលើកលែងតែមួយគត់ដែលយើងក៏លេចមើលទៅក្នុងថៃហាក់ដូចជាដើរថយក្រោយបន្តិចនៅក្នុងប្រព័ន្ធលទ្ធិប្រជាធិបតេយ្យដែលក្នុងការដោះដូរអំណាចនៅឆ្នាំ2006ដែលថៃធ្វើរដ្ឋប្រហារលោកថាក់ស៊ីនស៊ីណូវាត្រានៅពេលដែលលោកថាក់ស៊ីនគាត់ឡើងទៅឡើងយន្តហោះទៅកាន់អង្គការសហប្រជាជាតិពេលនោះហើយដែលធ្វើឲ្យយើងគិតទៅថាមកដល់ថ្ងៃនេះប្រទេសថៃតាំងពីឆ្នាំ1930មកគឺថៃបានធ្វើរដ្ឋប្រហារដល់ទៅ9ដងនៃការទម្លាក់រដ្ឋាភិបាលដូច្នេះប្រទេសសហរដ្ឋអាមេរិកមិនចង់ឲ្យការដោះដូរនយោបាយអំណាចដោយប្រើប្រាស់កម្លាំងយោធាក្នុងការដោះស្រាយទេដូច្នេះទេយើងឃើញថាលោកបារ៉ាអូម៉ាតែងតែគូបញ្ជាក់ម្ដងហើយម្ដងទៀតទៅលើប្រជាធិបតេយ្យហ្នឹងបាទបាទអញ្ចឹងសរុបមកឃើញថាតំបន់ភាគអន្តបូងដែលជាចំណុចអាសើបរបស់ប្រទេសថៃនេះត្រូវបានលោកអូបាម៉ាបានលើកមកដែរបាទលោកមានចាប់អារម្មណ៍ទេលោកបណ្ឌិតនៅពេលដែលក្រោយពីចូលគាល់ប្រកាសរណាបច្ច័យភូមិវលរយដេតដែលមានប្រជាជនប្រមាណជា84ប្រសាដែរឥឡូវលោកកំពុងប្រជាជនទៅទៀតចំណុចនេះតាមបណ្ដាញផ្សព្វផ្សាយព័ត៌មានថៃបានរំលឹកចេញមួយអូបាម៉ាលោកប្រធានាធិបតីអាមេរិកដដែលបានអញ្ជើញទៅធ្វើបណ្ឌិតនៅក្នុងទីអារាមមួយវត្តនោះឈ្មោះថាវត្តពូវត្តនោះគឺស្ថិតនៅក្បែរព្រះបរមរាជវាំងរបស់ប្រទេសថៃនេះដែរអញ្ចឹងលោកមានចាប់អារម្មណ៍ថាមូលហេតុអ្វីបានជាប្រធានាធិបតីអាមេរិករួមទាំងលោកស្រីហេលេរីរ៉ូដាំក្លីនតុនអញ្ជើញទៅកន្លែងនេះគឺយើងដឹងហើយថាការចាក់ឫសជ្រៅពីព្រោះយើងគិតថាប្រទេសថៃនិងកម្ពុជាប្រហាក់ប្រហែលគ្នាគឺកាន់ហិនយានឬក៏ហៅថេរវាទឬក៏យានតូចបើយើងនិយាយកនិកាយហ្នឹងគឺមានប្រវត្តិមកពីភូមិអីដូចគ្នាអញ្ចឹងហើយយើងយកទីសក្ការៈនៃធំបំផុតហ្នឹងដូចយើងមានដែរវត្តលង្កាហ្នឹងគឺរាជរកធាតមកពីខាងប្រទេសលង្កាហើយវាតាក់ទងទៅដើមពោហើយអញ្ចឹងទេដំណើរហ្នឹងគឺចង់បង្ហាញថាទោះបីជាប្រទេសថៃហ្នឹងកាន់ពុទ្ធសាសនាធំនៅក្នុងប្រទេសក៏ដោយប៉ុន្តែមានសាសនាដទៃទៀតដែលតាក់ទងអញ្ចឹងទេកុំឲ្យមានបញ្ហាប្រឈមទៅលើសាសនាហើយលោកមិនត្រឹមតែទៅលើទៅប្រទេសថៃគឺសម្លឹងទាំងអស់ដែលតាក់ទងទៅលើបញ្ហាហ្នឹងពីព្រោះបញ្ហាប្រឈមនៃសាសនានេះសម្រាប់សហរដ្ឋអាមេរិកគឺក្តៅកគុកបំផុតពិសេសគឺសហរដ្ឋអាមេរិកតែម្ដងដែលមានការចាប់អារម្មណ៍ពីព្រោះអាមេរិកជាប្រទេសមួយប្រកាន់នៅលទ្ធិប្រជាធិបតេយ្យផ្ដល់នូវសិទ្ធិសេរីភាពនៃការជឿរបស់ប្រជាជននៃប្រទេសលើពិភពលោកដោយមិនប្រកាន់សាសនាបាទចំណុចយើងស្លេះមួយលើសិនបញ្ហាការបំពេញទស្សនកិច្ចនៅឯប្រទេសជាណាចក្រថៃឡង់របស់លោកប្រធាននាយកប្រទេសសហរដ្ឋអាមេរិកបារ៉ាអូបាម៉ាហ្នឹងឥឡូវយើងងាកបន្តដំណើររបស់លោកបន្តទៅទៀតបន្ទាប់មកលោកបន្តទៅកាន់ប្រទេសមីយ៉ាន់ម៉ាបាទរយៈពេលតាមដែនផ្សព្វផ្សាយព័ត៌មានរបស់មីយ៉ាន់ម៉ាខ្លួនឯងនឹងនិយាយថារយៈពេលត្រឹមតែ6ម៉ោងប៉ុណ្ណោះព្រោះយើងសង្កេតឃើញរយៈពេល6ម៉ោងនោះលោកបារ៉ាអូបាម៉ាធ្វើការច្រើនហ្មងលោកបណ្ឌិតបាទមានអញ្ជើញទៅកាន់សាកលវិទ្យាល័យមួយដែលខ្ញុំចាប់អារម្មណ៍គឺសាកលវិទ្យាល័យ Yangon University បាទអញ្ចឹងហើយរបៀបនៃការលោកជួបនោះគឺថាប្រស្រ័យក៏របៀបខុសៗគ្នាដែររបៀបជួបលោក Tensen ប្រធានាធិបតីនិងរបៀបជួបជាមួយអង្គសានសុជីបែរជាជួបនៅផ្ទះវិញបាទចំណុចនេះថាលោកកន្លែងនេះយើងឃើញថាលោកបារ៉ាអូបាម៉ាបង្ហាញអំពីដំណើរនៃលទ្ធិប្រជាធិបតេយ្យនៅភូមាហើយលោកបារ៉ាអូបាម៉ាក៏តែងតែចាប់អារម្មណ៍
ថានេះគ្រាន់តែជាចំណុចចាប់ផ្ដើមនៃដំណើរលទ្ធិប្រជាធិបតេយ្យហើយដំណើរនៃលទ្ធិប្រជាធិបតេយ្យនេះទោះជាមានរបឿនមួយយ៉ាងលឿនក៏ដោយក៏សហរដ្ឋអាមេរិកមានការប្រយ័ត្នប្រយែងនៅក្នុងដំណើរទស្សនកិច្ចនេះជាបើកទំព័រសក្ការៈថ្មីសម្រាប់យុវជននៃសតវត្សទី21ធ្វើយ៉ាងណាឲ្យយុវជនភូមិមាននឹងកុំអស់សង្ឃឹមថាមានសហរដ្ឋអាមេរិកដើរតួនាទីសំខាន់នៅក្នុងនយោបាយអន្តរជាតិនិងចូលដៃទៅក្នុងលូកដៃចូលទៅក្នុងនយោបាយរបស់ភូមាយើងគិតមើលថារដ្ឋាភិបាលរបស់ភូមាឬក៏មីយ៉ាន់ម៉ាមិនមែននៅរងូនទេគឺនៅអេពីដោអេពីដោអញ្ចឹងទេហេតុអីបានជាលោកអូបាម៉ាមិនទៅទីនោះហើយមករងូនអញ្ចឹងបានន័យថាលោកអូបាម៉ាបានគូសបញ្ជាក់ហើយថាលោកអូបាម៉ាផ្ដល់ឱកាសទៅឲ្យអ្នកដែលមានលិភីនៃនូបែលអន្តរជាតិនឹងលោកសៃអងសានសុជីនឹងដែលលោកជាអ្នកប្រជាធិបតេយ្យគាត់ឃើញតាំងពីការទូទួលគៀវរៈកិច្ចការអប់ក្នុងភាពត្រភាពរវាងនៃអ្នកនយោបាយនេះហាក់ដូចជាបង្ហាញថាសហរដ្ឋអាមេរិកមានភាពកក់ក្ដៅណាស់បើសិនជាប្រទេសភូមាបន្តនៅលទ្ធិប្រជាធិបតេយ្យហើយសហរដ្ឋអាមេរិកបានគូសបញ្ជាក់ទៅលើ3សំខាន់នៅក្នុងដំណើរទស្សនកិច្ចទី1សូមឲ្យភូមាបន្តនៅលទ្ធិប្រជាធិបតេយ្យបោះឆ្នោតដោយសេរីហើយទី2គឺការបញ្ចប់ជាមួយការប្រកាន់នៅសាសនានិយមដូចនៅប្រទេសថៃដែរគឺជាមួយនឹងជនជាតិភាគតិចរបស់ហូរីញ៉ានៅក្នុងនៅតំបន់ភាគខាងលិចបាទនៃភូមិដែលបាទជាប់ទៅនឹងដែលគេយល់ភូមិយល់ថាជាជនជាតិភាគតិចមកពីបងក្លាដេសបាទដែលក្រុមនេះហើយធ្វើឲ្យមានការបង្ហូរឈាមគ្នាយ៉ាងក្តៅកគុកហើយបើសិនជាភូមិមិនទប់ទល់បញ្ចប់បញ្ហានេះទេសហរដ្ឋអាមេរិកនឹងធ្វើការពិចារណាហើយចំណុចនេះលោកថេនសេនបានទទួលការស្វាគមន៍ហើយនឹងទទួលនៅការផ្ដល់នៃចក្ខុវិស័យឬក៏ការគេហៅថាផ្ដល់មិនខាទូមានទេគេហៅថាជាផ្ដល់ប្រឹក្សាទៅដល់កិច្ចការជំនួបរវាងលោកបារ៉ាក់អូបាម៉ានេះដែលជាការងារដ៏សំខាន់មួយនៅក្នុងនយោបាយជំនួបនេះហើយចំណុចទី3ដែលជាចំណុចដ៏សំខាន់មួយទៀតភូមាគឺជាដៃគូយ៉ាងជិតស្និទ្ធរបស់ចិនកាលពីអតីតកាលហើយសហរដ្ឋអាមេរិកធ្វើដំណើរទូបីជាភូមាមិនទាន់ច្បាស់លាស់ថាប្រជាធិបតេយ្យកម្រិតណាក៏ដោយព្រោះយើងថាដឹងហើយថាភូមាគឺជាប្រជាធិបតេយ្យមានវិន័យពីព្រោះខាងតបមិនត្រូវបោះឆ្នោតមានសមាជិកនៅក្នុងសភាហើយស្រេចអញ្ចឹងគេថាប្រជាធិបតេយ្យមានវិន័យអញ្ចឹងទេអាមេរិកត្រូវតែដូរពីព្រោះអីពីព្រោះអាមេរិកត្រូវបន្ថយគេហៅថាឥទ្ធិពលរបស់ប្រទេសចិននៅក្នុងភូមាហេតុនេះហើយបានជាសហរដ្ឋអាមេរិកទោះបីជាក្នុងករណីណាសហរដ្ឋអាមេរិកឆ្លៀតឱកាសនៃធ្វើដំណើរមកប្រជុំអាស៊ាននឹងឈានចូលទៅភូមាបង្ហាញថាបើសិនជាភូមាធ្វើត្រឹមត្រូវសហរដ្ឋអាមេរិកនឹងបញ្ជូនអ្នកពាណិជ្ជករចូលទៅក្នុងវិនិយោគក្នុងប្រទេសភូមាពីព្រោះភូមាក៏ជាប្រទេសដែលសម្បូរទៅដោយសក្តានុពលផ្នែកធនធានធម្មជាតិយ៉ាងច្រើនបំផុតដែលប្រទេសចិនក៏ចង់បានអាមេរិកក៏ចង់បានពីព្រោះមហាអំណាចទាំងពីរនេះកំពុងត្រូវការធនធានធម្មជាតិដើម្បីអូសកម្លាំងនៃក្បាលរទេះភ្លើងសេដ្ឋកិច្ចនៃមហាអំណាចទាំងពីរដែលប្រទេសទាំងពីរនេះកំពុងតែប្រជែងគ្នាយើងដឹងហើយថាសតវត្សទី21មិនមែនជាសតវត្សប្រជែងមនោគមទៀតទេសង្គ្រាម3ធំធំនៅក្នុងមហាអំណាចទាំងពីរនេះទី1សង្គ្រាមសេដ្ឋកិច្ចទី2សង្គ្រាមធនធានធម្មជាតិទី3សង្គ្រាមទីផ្សារសង្គ្រាមទីផ្សារនេះបើយើងក្រឡេកមើលទៅថាកម្លាំងនៃអាស៊ានដល់ទៅ600លាននាក់នេះនឹងអាចធ្វើឲ្យសេដ្ឋកិច្ចនៃមហាអំណាចអាចកើនឡើងហើយធនធានធម្មជាតិនៃប្រទេសទាំងអស់នេះគឺជាធនធានដ៏កម្រយើងឃើញហើយឥណ្ឌាក៏មានដែរឥឡូវនេះឥណ្ឌាក៏មានហើយពីដើមធនធានកម្រវាអាចដូចជាត្បូងដូចជាស្អីហ្នឹងគឺថាប្រទេសទាំងអស់នេះត្រូវការជាការចាំបាច់ប៉ុន្តែប្រទេសអាមេរិកកំពុងតែមិនទាន់បើកចំហឲ្យប្រទេសភូមានាំត្បូងចូលទៅក្នុងសហរដ្ឋអាមេរិកទេបាទបាទសូមទោសបាទកាត់ប្រសាសន៍លោកបណ្ឌិតតិចដោយសារពាក់ព័ន្ធមិញលោកបណ្ឌិតបានលើកឡើងថាកាលពីអតីតកាលរវាងចិននិងប្រទេសភូមាឃើញថាមានជាសម្ព័ន្ធមិត្តមួយដែរជិតស្និទ្ធមិនចឹងចុះតាមទស្សនៈផ្ទាល់របស់លោកបណ្ឌិតថាតើនយោបាយរបស់ភូមាសង្ហៃនេះយ៉ាងម៉េចដែរនៅទីនេះវាត្រូវមានជំរើសពីរធំធំពីព្រោះភូមានៅក្នុងសហគមន៍ប្រជាជាតិអាស៊ីអាគ្នេយ៍ភូមាត្រូវការបើកបង្អួចមិនត្រូវបើកបង្អួចបើកទ្វារទទួលពិភពលោក
กาวหน้าบางที่ตัวตู้ปีพบโลกมีในชาพุ่มเมียมันอาจับมหาอำนาจแต่มวยให้เปลงประมวลเทียดให้ก็เปลงในผู้ประจำประเทศได้จังเทพุ่มเมียดัดขาดแต่ดอลออกกะเอาประเทศออกไปโจลกาวหน้าดอกไปพุ่มเมียบางโจลเพลี่ยมพุ่มเมียเคยกาอภิวัตมีเพียบเหลือนโดยยังเคยให้ชาพุ่มเมียเรียนประชีพทับไตปีกามาชีปัจจัยดอกไปพุ่มเมียด้าคือพุ่มเมียเหลือนเหลือนวิมีบุญสำคัญแต่ชมบานตะดอลเดือดสายครับชมบานตะดอลประเทศพุ่มเมียนั้นชมบานศึกษาดอลตะดอลทั้งไงที่มวยพุ่มเมียคือมีกรมพลอากาศจอบอกเก็บตอลบอกเก็บแบบเทียบในการเชื่อยังอันเมียเตยังกรมพลองโกเอจึงมวยกรมพลเวียดนามที่ปีคือรัฐเกกรุบกรองแต่เลือกสักดานุปลท่อมาชีพแต่งส่งบ่าที่ใบได้ระบบเกคือทัดในของรัฐจีนจัดใจให้โดยชนะเต้ยื่นปลอดออกกาให้ที่บุญรัฐระบบเกปลอดเอาไปชี้จนเกทั่วมาจากตะลึงวินิจกมีในชาเนี่ยวินิจกโจปีสองเต้แต่จะต้องไปชี้จนว่าเกนั่งดาวใบไอ้ปีพวกไปชี้จนเกทั่วมาจากเลยใดเลือกมาจากเลยใดจังเนี่ยวินิจกโจเต้ดัดลุยให้เกสหกาจมุ้ยไปชี้จนในของสก์บ่าให้มุ้ยเทียดคือไปเต้เกคือมีไฮเวย์บ่าพี่ยังเวอร์ไฮในครองไฮเวย์บ่ายังเตะปีรองกุนเตะเอปิดาวเตะบาเกนคือมีไฮเวย์ปีกสายมุกสายเธอปีกสู้ไฮมุกสายเธอบิดตงจังเต้ยังเคยถัดดมน้ำบอกเกนั่งเลื่อนจมน้อยมุ้ยเทียดได้ภูมิเมียเลื่อนนั่งคือดาวซาแต่ภูมิเมียมีปัจจุบันจราจรปัจจุบันจราจรไฮสักดานุปโลบอกเกนั่งคือจราจรไฮกำลังโปรแกรมกิทักไฮเนปิลนาได้เกจับดามรุ่นดมน้ำในกาอภิวัตรบอกเก็บใบประชิดทับไตนั่นคือเลื่อนให้สำคัญนู้คือที่ซาได้บกโจเต้คือภูมิเยยังเคยหายทาทำไมนี่ภูมิเยโจจัดรบบอสารอดอเมริกได้ยังเคยยังบางไฮยังปีลูกโอบามาเยี่ยงตัวฟื้นดมนาตัวนั่นคือทาคือตัวตัวสควอสเลียเปียกกับบอยเลียปีโป้ภูมิเยเฉลี่ยร้องว่าจีจุนภูมิเยขยมตัวที่เฉลี่ยร้องโฮมลู่บ่าเก้าสับพี่รอยเฉลี่ยร้องปนไตตัวจะวิ่งเดินไปได้บ้างใบจะสิ่งเขาก็บ่อยอันนั้นแต่ชีพปัญหาท้องเปียถ้าโฮมารู้นั่นก็ดังนั้นก็ทายูบิจุนสลันเคลียกีปีดามยังตื่นโฮมตะเกาะสมัยจัดสมบูรณ์แปดซับกีโฮมตะเกาะชุกไอ้ดาวเป็นภูมิเนื้อกีสลันเคลียกีมีนตุ่มเนี่ยตุ่มนองเนี่ยกีติงมารู้ติงมารู้สลาตัวทูเทียนให้ถนอจีบับถั่วจีบับถั่วบ่าให้มวยเทียดได้ภูมิเนื้อได้อายเรือนนั่งภูมิเนื้อมีนวัดปะท้อมีปราสาทมุ้ยในบาเกนได้มีปราสาทชิดปีปอนปราสาทไอปราสาทจังอ้อนั้งเวียมีแหลกขณะโดยเชียปราสาทในกระพุ่งถมกับท่าสมบูรณ์ปริกบทเวอมปีอัดทเวอมปีอัดเชียงบานแต่ดอนจีนุกเชียงบานศึกษาให้สมรสสำคัญมุ้ยเทียดภูมิเมียได้ทเวอไอมีการเลื่อนนั่งคือภูมิเมียมีประปอนจึงตึกอากาศสมดให้ทะเลมีกองเรือยืนจังได้ทะเลมีกองเรือจังเต้รถจัดใจจังอ๋อเราเปลี่ยนรถจัดใจจังอ๋อวิ่งอัดลมบ้านเราเยอะไงยื่นการนาวินิจกมักไปเติมเตะตรงตัวเรือปัญหาดอกไซปัญหาได้ทรีโกนิจบายตัวอ๋อคือวิ่งลมบ้านจังแต่เตะตรงตัวเรือปัญหาหนึ่งบ้าจำนวนไม่เดี๋ยวยื่นไอ้สังเกตมั้งเดี๋ยวลูกมันเด็ดมาเมื่อภาษาคณะไม่ยื่นสังเกตยื่นขึ้นมีจำนวนใบได้อัดตัวนี้ระบบโลกประเทศในอเมริกาเชื่อมการปฏิภูมิเบียจำนวนที่มุ้ยคือชีการเลือกตึกจัดบ้าดอลเนี่ยควบคุมหรือสิทธิ์ประชาธิปไตยคือลูซานซานจีให้จำนวนที่ปีจำรุ่งบางจำหอภายในเศรษฐกิจให้จำนวนที่ใบโลกประเทศประเทศอิมพีเรียลส้มอ้อยรอดมนอสไลร่วมค่ะกองซองซิสคือการปรุงเปลี่ยนรวมมวยทวีจนาสไลอ้อยบ้านในอำเภอหงษ์สารในการเมียนในไอรอดระคายเพื่อขันไหลบ้าจำนวนที่โยบายปีเทียดแต่แกตรงบอซาบอโลบอมานั้นที่จำนวนมวยเทียดคือถ้าส้มอ้อยดอกเลยเนี่ยในโยบายจึงอ๋อได้เมียนในครั้งนั้นจังบาเลือคางประเทศในตะไบระบอภูมิเมียนั้นเทนเซนนั้นก็กอบานตะตูสควอลเรื่องนั้นได้ให้รีบจอมโครงการดักในรอลในเนตโต้นั่นคือเปลงไปในบนโอบามามานั่นให้เปลงเนตโต้ในยุบายต่างต่างให้จำนวนมุ่ยเทียดนั่นคือกาบังตุเลียกรุบในมาจิตานเนี่ยในยุบายเอาจูปโลกในขนมเปียบอชนาทจังบากไหลนั่นคือสมบัติบ้าแล้วยังสเลห์เปียปอนต์ตัวไอประเทศมียันไม้เนาะโดยซาแต่ดมนาตุสนาเกย์บอลลูบามิจอบได้ในก่อนในเจการสังเข็นเอาลัดตะพอนบ่าใส่เรื่องได้ลุมโฮปิซาปนามุนมาอะไรยังเงี้ยมาบริจาคการเชียร์ยังไงโดยซาแต่ลูกบาราอุปมาบาร์นิจินตึมเชงตึมเชงไปให้เชียร์ประมาณมองมุนได้ที่มุนยังกำปองแต่สายนี่บ่บ่าลูกบาราอุปมาลูกมากัมพูชีขนมเนียมมาจุ่มนัวประจุมเลือกที่บุญในอาเซียนพลัสโบกจิมวยอเมริกบ่าให้ลูกอุปมาบาร์เอาสมเปียร์มากัมพูชีบุญ
ឲ្យអាស៊ាន2ឲ្យអាស៊ាន2និងខ្មែរឲ្យទៅសហរដ្ឋអាមេរិក2វិញបាទល្មៃល្មៃបាទសូមបាទអញ្ចឹងយើងលើកមើលថាតើសម្ពាយរបស់លោកបារ៉ាអូបាម៉ាឲ្យកម្ពុជានឹង4គឺស្អីខ្លះទី1គឺលទ្ធិប្រជាធិបតេយ្យដោយធ្វើឲ្យធ្វើយ៉ាងណាឲ្យមានលទ្ធិប្រជាធិបតេយ្យសេរីក្នុងការបោះឆ្នោតនៅឆ្នាំ2013ទី2សូមឲ្យលែងអ្នកទស្សនយោបាយដូចភូមិមាដែរហើយកម្ពុជាយើងបានមានបកស្រាយហើយសម្ដេចនាយកលោកបានបកស្រាយថាយើងគ្មានអ្នកទស្សនយោបាយទេបាទមានតែអ្នកនយោបាយជាប់ទោសតែខុសពីរឿងហ្នឹងបាទទី3គឺកញ្ចប់ទី3ហ្នឹងគឺកាន់តែធួនមែនតើគឺការកំណែតម្រង់កោជបបាទកំណែតម្រង់កោជបនេះមានន័យថាម៉េចមានន័យថាត្រូវដោះដូរហើយយើងបានអនុម័តក្នុងសភាហើយយើងត្រូវតែយើងមិនអាចប្រែប្រួលទេរបស់ចំណុចទី4ដែលជាចំណុចសំខាន់មួយទៀតគឺបញ្ហាបន្លាស់ទីដីឃ្លីនឹងឯងបាទដែលជារឿងមួយដែលសំខាន់ដែលលោកបានដាក់ក្នុងចំណុចហ្នឹងនៅក្នុង4ហ្នឹងហើយឯរដ្ឋាភិបាលយើងផ្ដាល់2វិញទៅលើលោកបារ៉ាអូបាម៉ាហ្នឹងទី1គឺទៅលើគេហៅថាបំណុលកាលពីទសវត្សរ៍ទី70បាទនៅឆ្នាំ1970ដល់ឆ្នាំ1975ហ្នឹងត្រូវតែដោះបំណុលជាង400លានហ្នឹងដើម្បីផ្ដល់ឲ្យអាមេរិកហ្នឹងលើកលែងបំណុលហ្នឹងប៉ុន្តែអាមេរិកមិនទាន់មានចម្លើយទេហើយគេចង់ដោះដូរទៅផ្នែកសង្គមវិញបាទចំណុចទី1ចំណុចទី2គឺសំណើរបស់រដ្ឋាភិបាលប្រមុខរដ្ឋាភិបាលរបស់យើងគឺចង់ធ្វើយ៉ាងណាឲ្យអាមេរិកបង្កើនវិនិយោគមកកម្ពុជានេះដែលជាបញ្ហាសំខាន់នៅក្នុងនយោបាយរបស់កម្ពុជាហើយអំណោយ2សម្រាប់អាស៊ានមានន័យថាអូបាម៉ាតែងតែទុកអាស៊ានជាដៃគូសំខាន់ទាំងសេដ្ឋកិច្ចទាំងនយោបាយនិងគេហៅថាទាំងការទូតធ្វើយ៉ាងណាក៏ដោយគឺការដោះស្រាយនយោបាយនៅក្នុងជំនួសចិនខាងត្បូងទុកជាបញ្ហាចម្បងហើយគ្រប់ភាគីទាំងអស់មានចិនហ្វីលីពីនវៀតណាមប្រទេសថៃនិងម៉ាឡេស៊ីនឹងធ្វើយ៉ាងណាឲ្យទៅតាមផ្លូវច្បាប់ដោយមិនប្រើអំពើហិង្សាហើយទី2គឺបញ្ហាសេដ្ឋកិច្ចដែលផ្ដល់ឲ្យអាស៊ានគេថាជាការអភិវឌ្ឍដៃគូយូរអង្វែងហើយអាមេរិកនឹងចូលអាមេរិកនឹងមិនដកការគិតគូររបស់ខ្លួននៅក្នុងវិស័យសេដ្ឋកិច្ចអាស៊ានហើយមួយទៀតដែលសំខាន់គឺសន្តិសុខបាទលោកបណ្ឌិតតាមទស្សនៈផ្ទាល់របស់លោកបណ្ឌិតដែលក្រោយពីលោកបណ្ឌិតបានតាមដានអង្គិតយ៉ាងដិតដល់អំពីបញ្ហាស្ថានភាពនាពេលខណៈនេះថាតើសម្ពាយទាំង4ដែលលោកបណ្ឌិតបានលើកមិញសម្ពាយមួយណាដែលធ្ងន់ដែលយើងពិបាកក្នុងការថ្លឹងថ្លែងសម្រាប់សម្ពាយទាំង4នេះសម្រាប់កម្ពុជាលំបាកទាំង4ព្រោះយើងដឹងហើយថាកម្ពុជាគឺមានអធិបតេយ្យភាពរបស់ខ្លួនកម្ពុជាឈរនៅលើគោលការណ៍ច្បាប់នីតិរដ្ឋរបស់ខ្លួនកម្ពុជាដូចបានដឹងហើយថាយើងចម្លើយនេះយើងបានដឹងពីមុនហើយថាដោយប្រមុខអ្នកនាំពាក្យរបស់រាជរដ្ឋាភិបាលគាត់ថាអាមេរិកមកមិនមែនក្នុងនាមគ្រូបង្រៀនឬក៏មកក្នុងនាមមេទេគឺអាមេរិកមកក្នុងនាមមិត្តភាពដូច្នេះសម្ពាធទាំង4នេះគឺជាបញ្ហាធ្ងន់ធ្ងរប៉ុន្តែប្រមុខរាជរដ្ឋាភិបាលលោកបានបង្ហាញហើយថានិយាយអំពីសិទ្ធិមនុស្សកម្ពុជាបើប្រៀបធៀបទៅនឹងប្រទេសជិតខាងកម្ពុជានៅលើបើប្រៀបធៀបនឹងវៀតណាមធៀបនឹងឡាវធៀបនឹងភូមាធៀបនឹងថៃថៃធៀបនឹងអីធៀបទៅនឹងអំណាចពីព្រោះកម្ពុជាតាំងពី93មកដល់បច្ចុប្បន្ននេះគ្មានអំណាចណាមួយកើតឡើងចេញពីរដ្ឋប្រហារទេគឺអំណាចកើតចេញមកអំពីការបោះឆ្នោតរបស់ប្រជាជនកម្ពុជាគឺគេហៅថាប្រជាជនជាអ្នកម្ចាស់អំណាចបាទហើយនិយាយអំពីសិទ្ធិបើយើងប្រៀបធៀបទៅក្នុងប្រទេសដែលវៀតណាមឡាវភូមាកម្ពុជានៅលើពីព្រោះកម្ពុជាសេរីពហុបកប្រជាជនមានកតាស្អីលោកបណ្ឌិតមានកតា5បាទទី1គេហទំព័រនៅប្រទេសទាំងអស់នោះអត់អាចបើកគេហទំព័របានទេទី2ការបញ្ចេញសម្លេងការប្រជាជនមានសិទ្ធិនៅប្រទេសវៀតណាមអត់មានទេនៅភូមាក៏អត់ដែរគឺថានៅប្រទេសឡាវក៏អត់ដែរចំណុចទី3ដែលយើងក៏លើកមើលទៅកម្ពុជាលើនឹងគឺការបង្កើតនៅទីលានប្រជាធិបតេយ្យខ្មែរយើងមានទីលានប្រជាធិបតេយ្យនៅប្រទេសទាំងអស់ហ្នឹងក៏អត់មានទេបាទបើលើសិង្ហបុរីគាត់ថាប្រជាជនកម្ពុជាមានទទួលព័ត៌មានគ្រប់ពីវិមជ្ឈដ្ឋានឯសិង្ហបុរីមានតែ2 channel ឯង New Asia ហើយ channel របស់រដ្ឋរបស់គេហើយរាល់អ្នកសារព័ត៌មានមុននឹងចូលទៅសិង្ហបុរីត្រូវតែដាក់លុយ100,000 ដុល្លារនៅក្នុងធនាគារហើយរាល់ការឆ្លោះណាមួយជាមួយរដ្ឋាភិបាល
tiếng ơn nâng cứ tới ta lui cứ ta mà đại refund mà ba ba trâu ba nó vì chi chbab 1 hay 1 tiết khó pi ประเทศ 1 tiết đai lục nâng khlai tới chi ประเทศ ASEAN hay nơi 2013 ni គឺ Brunei Brunei បាទយើងឃើញហើយខ្ញុំមិនរៀបរាប់ទេគឺថាគាត់អំណាចប្រមូលផ្ដុំលើបុគ្គលតែម្នាក់អញ្ចឹងទេយើងមិនបាច់និយាយទេរឿងរបស់ព្រះពុទ្ធហើយតែយើងមិននិយាយពីព្រោះអាស៊ានមានធម្មនុញ្ញរបស់គេឆាប់ធ្វើអាស៊ានមួយថាមិនលូកដៃចូលកិច្ចការទីក្នុងរបស់ប្រទេសនីមួយៗប៉ុន្តែលោកបានប្រាប់ថាបើប្រៀបធៀបទៅលើប្រទេសហ្នឹងកម្ពុជាហាក់ដូចជាវាល្អជាងគេហើយចោតមួយទៀតទៅលើបញ្ហាដីឃ្លីគាត់ថាពីមុនមានមែនប៉ុន្តែឥឡូវនេះយើងបានដោះស្រាយឲ្យបង្រួមបញ្ហានឹងកាន់តែតូចហើយដោយមិនខុសទេអ្វីដែលនិយាយអំពីអដែងរបស់អ្នកនាំពាក្យរបស់អង្គការសហប្រជាជាតិហ្នឹងគឺត្រឹមត្រូវហើយប៉ុន្តែកាលពីមុនឥឡូវនេះកម្ពុជាបានបន្ថយរឿងហ្នឹងតែវាជាអកុសលមួយដែរសម្រាប់យើងនៅក្នុងពេលដែលប្រជុំហ្នឹងគឺមានគ្រប់បញ្ហាបង្កក់បញ្ហាដីក្រហមហ្នឹងដែលចាក់តោកទៅលើទាំងអស់ហ្នឹងដែលធ្វើឲ្យបញ្ហានឹងមិនទាន់ដោះស្រាយបានរហូតដល់ពេលបច្ចុប្បន្នហ្នឹងដែលជាបញ្ហាលំបាកនៅក្នុងដោះស្រាយជាមួយនឹងដៃគូហើយចំណុចមួយទៀតដែលយើងលើសប្រទេសជិតខាងហ្នឹងគឺលើសត្រង់ម៉េចយើងបោះឆ្នោតដោយទៀងទាត់ដោយគ្មានការប្រែប្រួលរាល់5ឆ្នាំម្ដងហើយរាល់នៅខែកក្កដាហ្នឹងខែអាហ្គុសហ្នឹងបាទបាទបើយើងប្រៀបមួយសំទុះខែសីហាបាទបើប្រៀបមួយប្រព័ន្ធប្រទេសដទៃមានបោះមុនបោះក្រោយហើយយើងមើលប្រទេសថៃបាទប្រទេសថៃចៃដនរំលីសភាមុនចុងក្រោយមកបោះជាបន្ទាន់មុនឆ្នាំអញ្ចឹងហើយភូមិមានលើកអីចឹងវៀតណាមអត់មានបោះអីចឹងយើងទៀងទាត់អាខ្លៃមានបោះប្រគ្រប់ទៀតលោកបណ្ឌិតមានបោះប្រគ្រប់បាទយើងក្រោយហ្នឹងបាទ40ក៏អីជិបោះប្រគ្រប់តែហ្នឹងបាទនេះជានិយាយមកយើងឃើញថាចំណុចយើងនៅតែប្រសើរជាងបើយើងនឹងបើប្រៀបធៀបប៉ុន្តែវាមានយន្តការមួយវាមានយន្តការមួយដែលយើងត្រូវទៀមទាលោកអូបាម៉ាហ្នឹងមិនមែនជាសម្ដីរបស់ខ្ញុំទេតាមតែខ្ញុំបានទទួលពិតឬមិនពិតប៉ុន្តែយើងទទួលទៅដោយសារតែលោកអូបាម៉ានិយាយថាវាមានសិទ្ធិជាសកលមួយបាទដែលយើងត្រូវទទួលស្គាល់បើមានសិទ្ធិជាសកលហ្នឹងដើម្បីអីគឺសិទ្ធិនៃអង្គការសហប្រជាជាតិដែលជាសិទ្ធិរបស់មនុស្សនៅក្នុងនៅលើពិភពលោកប៉ុន្តែបើយើងប្រៀបធៀបដែលយើងអនុម័តនៅក្នុងប្រជុំអាស៊ាននេះយើងបានចេញសេចក្តីថ្លែងការណ៍រួមមួយនៅក្នុងអាស៊ានគឺសិទ្ធិមនុស្សប៉ុន្តែសិទ្ធិមនុស្សរបស់អាស៊ាននឹងវាទាបជាងសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិមូលហេតុអីពីព្រោះអាស៊ានធ្វើច្បាប់សម្រាប់សហគមន៍ប្រជាជាតិអាស៊ានអាស៊ានគ្នាមិនមែនធ្វើច្បាប់សម្រាប់ប្រជាជនអន្តរពិភពលោកទេពីព្រោះអាស៊ានមួយវប្បធម៌10ហើយរៀបចំច្បាប់ត្រូវទៅតាម10ប្រទុនអេរីយ៉ាបតយើងដឹងនៅម៉ាឡេនៅម៉ាឡេគេអាចយកប្រពន្ធ2ប្រពន្ធ3បាទបាទអញ្ចឹងវាអត់ជារឿងបញ្ហាហោនៅម៉ាឡេបើសិនជាឯងស្រាញ់ភេទដូចគ្នាមានរឿងអញ្ចឹងវាចោតទៅលើច្បាប់ដែលទៅលើបញ្ហាស្រាញ់ភេទដូចគ្នាទី3ដែលតាក់ទងទៅនឹងក្នុងរឿងវៀតណាមវៀតណាមគេឯកបៈឡាវឯកបៈអញ្ចឹងទេទៅរៀបចំថាយ៉ាងម៉េចឧទាហរណ៍យើងនិយាយអំពីអដែងប្រជាធិបតេយ្យនៅវៀតណាមអត់កើតទេពីព្រោះគ្រាន់តែយើងហើយតើប្រត្រៃបីដកចូលទៅក្នុងប្រទេសវៀតណាមចូលអត់បានផងហើយយើងនិយាយពីសិទ្ធិមនុស្សហ្មងអញ្ចឹងប្រជាជនលទ្ធិប្រជាធិបតេយ្យត្រូវតែមានសេរីភាពក្នុងការជឿវៀតណាមមកកម្ពុជាអាចបើកពហិយបានអាចសោតមុនតាមបែបវៀតណាមបានអញ្ចឹងកម្ពុជាក៏ត្រូវតែផ្ដល់អានឹងដែលជាសិទ្ធិអញ្ចឹងទេគេរៀបចំច្បាប់សម្រាប់ប្រទេសទាំង10ហ្នឹងអញ្ចឹងការរៀបចំច្បាប់នៃសិទ្ធិមនុស្សហ្នឹងគឺសិទ្ធិនៃអាស៊ានទាំង10ដែលមានអាស៊ាន1វប្បធម៌10ហើយរំលឹកនិស្សិតមនុស្សទៅតាមទាំងអស់ហ្នឹងដើម្បីអីដើម្បីរកកងសង្សុសនៅក្នុងការដោះស្រាយភាពតល់ច្រកណាមួយនៅក្នុងសង្គមប្រជាជាតិអាស៊ីអាគ្នេយ៍បាទលោកបណ្ឌិតបានមានប្រសាសន៍មិញថាច្បាប់យើងក្នុងតំបន់នេះគឺយើងធ្វើដើម្បីជាប្រយោជន៍នៅក្នុងតំបន់ទាំងមូលអញ្ចឹងហើយវាស្របទៅតាមបរិបទខុសៗគ្នារហូតដល់ទៅ10ប្រទេសអញ្ចឹងចំណុចមកច្រាស់ទៅលើសំឡោករបស់អាស៊ានហ្នឹងសំឡោករបស់អាស៊ានបានលើកឡើងថាសហគមន៍តែមួយវាស្នាតែមួយល្អសម្ដីនេះខ្ញុំគាត់ជម្រាបជូនថាអ្វីដែលជាទស្សនវិជ្ជានេះជាទស្សនវិជ្ជាមួយប៉ុន្តែអាស៊ានដើម20ឆ្នាំទៀតដឹកដល់ឬមិនដល់ទេអាស៊ានមួយជោគទៅវាស្នាតែមួយហ្នឹងវាអត់អាចបាទយ៉ាងម៉េចបើវាស្នាខុសនេះខ្ញុំគាត់ជម្រាបជូនទៅលើមកចង់ប្រមាណចំណុចក៏បានខ្ញុំអាចជំរាបជូនលោកគិតមើលសិង្ហបុរីមាន GDP ដល់ទៅ 50,000 កម្ពុជាមានតែ 1080 បាទឬក៏ 1100 តើវាស្នើដូចគ្នាឬក៏អត់ទី1ទី2ប្រទេសថៃម៉ាឡេស៊ីគេមាន highway រាប់100គីឡូតើគេអាចមកដូចយើងបានទេទី3វាស្នើមិនដូចគ្នា
ថៃប្រើចកោតស្ដាំខ្មែរប្រើចកោតឆ្វេងតើវាស្នាដូចគ្នាដែរអត់គ្រាន់តែបើកនៅលើផ្លូវអាស៊ានមួយក៏អាចបុកគ្នាដែរអូនិយាយអំពីប្រព័ន្ធគ្រប់គ្រងរដ្ឋប្រព័ន្ធគ្រប់គ្រងរដ្ឋផ្សេងគ្នាទាំងអស់របបផ្ដាច់ការរបបយោធានិយមរបបកុម្មុយនីសរបបប្រជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញរាជាកម្ពុជាថៃរាជានិយមហ្វីលីពីនឥណ្ឌូនេស៊ីប្រធានាធិបតីប្រ៊ុយណេយើងអត់បោះឆ្នោតអានឹងប្រជាមិនចឹងយោធានិយមប្រទេសអានេះភូមាហើយបកឯកបកមានប្រទេសវៀតណាមនិងប្រទេសឡាវអញ្ចឹងតើជោគទវិសនាប៉ុន្តែជាទស្សនវិជ្ជាមួយដែលធ្វើឲ្យអាស៊ានចង់ដើរហ្នឹងអញ្ចឹងបានន័យថាអាស៊ានទ្រឹស្ដីគឺល្អល្អមែនតើមួយទៀតខ្ញុំគាត់ជំនាញយល់ថាទៅវិសនាមួយបានទេប្រទេសថៃទិញអាវុធពីអាមេរិកម៉ាឡេស៊ីទិញយន្តហោះអំពីរុស្ស៊ីកម្ពុជាទិញអាវុធពីអាដែងអ៊ុយក្រែនពីចិនហើយឲ្យជោគវាសនាតែមួយយ៉ាងម៉េចហោអ្នកណាដែលមានវិបត្តិសេដ្ឋកិច្ចកើតឡើងអ្នកណាចេញមុខការពារអាស៊ានអត់មានទេឯអឺរ៉ុបគេមានដល់ប្រទេសដល់ទៅ4 3ធំធំគឺមានបារាំងអង់គ្លេសនិងអាល្លឺម៉ង់ដែលជាសសរទ្រូងនៃជំហរហិរញ្ញវត្ថុសម្រាប់ទប់ទល់នៅពេលមានវិបត្តិចុះអាស៊ានអ្នកណាគ្រាន់តែអាស៊ានខ្លួនឯងនឹងអ្នកក្រអ្នកមានយើងនិយាយជោគទៅវាសនាយើងអត់អាចនិយាយថាគ្រួសារតែមួយហើយមានអ្នកមានអ្នកក្រយើងគិតមើលអាស៊ានមានគឺអាស៊ានម៉ាឡេអាស៊ានថៃអាស៊ានសិង្ហបុរីអាស៊ានប្រ៊ុយណៃអាស៊ានកណ្ដាលមានវៀតណាមមានហ្វីលីពីនអាស៊ានក្រកម្ពុជាភូមាឡាវអានឹងតើវាជោគទៅវាសនាយ៉ាងម៉េចអានោះដែលយើងត្រូវសិក្សាពីបញ្ហាហ្នឹងអញ្ចឹងអញ្ចឹងយើងមើលឬឃើញខុសនេះបាទមែនអញ្ចឹងបាទអានេះខ្ញុំក្នុងនាមខ្ញុំសូមអភ័យទោសក្នុងនាមខ្ញុំមិនមែនជាអ្នកនយោបាយទេខ្ញុំគ្រាន់តែជាអ្នកវិភាគហើយយើងឃើញទាំងអស់គ្នាតើវាអញ្ចឹងមែនឬទេយើងនិយាយពីជោគវាសនាតែមួយអាម៉េចសម្រាប់ប្រជាជនខ្មែរតាមព្រំដែនអត់ដែលរកខុសទៅផងបើយើងគ្រួសារតែមួយយើងត្រូវរកខុសទៅបើយើងគ្រួសារតែមួយយើងត្រូវទទួលច្បាប់អាស៊ានរឿងអីដែលយើងមានឆាប់ធ្វើអាស៊ានយើងសម្រាប់ប្រជាជនខ្មែរតាមបណ្ដោយព្រំដែនកម្ពុជាថៃដែលអត់មានរឿងមកអានឹងតែជាបញ្ហាតើជោគវាសនាយ៉ាងម៉េចហ៎រឿងសពថ្ងៃបញ្ហាព្រំដែនរឿងដែលតាក់ទងទៅក្នុងបញ្ហាសមុទ្រចិនខាងត្បូងតើយើងដោះស្រាយបានដែរឬទេអានេះខ្ញុំគ្រាន់តែជាចំណុចរឿងនយោបាយទាំងសេដ្ឋកិច្ចនយោបាយវប្បធម៌បាទឥឡូវនៅក្នុងរឿងនឹងចង្កោមនឹងដែរពាក់ព័ន្ធទៅលើបញ្ហានេះនៅឆ្នាំ2015តាមសេចក្តីប្រកាសរបស់មេដឹកនាំនៅក្នុងប្រជាជាតិយើងកាលពីថ្ងៃមិញនោះលោកបានលើកឲ្យថានឹងផ្ដើមសមាគមបាននេះសហគមន៍អាស៊ាន2015នៅចុងឆ្នាំវិញលោកបណ្ឌិតពីមុនប្រែថាដើមឆ្នាំអញ្ចឹងតែតាមការគំទុកឥឡូវនៅចុងឆ្នាំវិញខ្ញុំជម្រាបជូនសម្រាប់ខ្ញុំទេសម្រាប់ខ្ញុំសិក្សាទេខ្ញុំថា2015ចុងកណ្ដាលឆ្នាំចុងដើមឆ្នាំចុងចុងឆ្នាំអីក៏ទៅអត់រួចដែរព្រោះវាមានបញ្ហាច្រើនទី1យើងប្រើប្រាស់ភាសាអីជាគោលគ្រាន់តែនៅគ្រាន់តែយើងបើកសពបើកប្រជុំនេះយើងនិយាយភាសា3ហើយខ្មែរភាសាអង់គ្លេសនិងភាសាឥណ្ឌូនេស៊ីពួកឥណ្ឌូនេស៊ីនិយាយ4ប្រទេសមានប្រ៊ុយណេមានសិង្ហបុរីមានឥណ្ឌូនេស៊ីខ្លួនឯងនិងមានម៉ាឡេស៊ីដែលនិយាយភាសាតែមួយបាទបាទឯវៀតណាមឡាវកម្ពុជាថៃហ្វីលីពីនគេយកភាសាអង់គ្លេសជាយានឯម៉ាឡេស៊ីក៏ជាភាសាអង់គ្លេសជាភាសាទី2ឯកម្ពុជាថៃដែលជាស្ថាបនិកអាស៊ាននឹងប្រជាជនអត់ទាំងយល់អង់គ្លេសផងនឹងតែជាបញ្ហាធំចំណុចដែលយើងសំខាន់ថាបើកព្រំដែនឥឡូវបើឆ្លោះគ្នារឿងព្រំដែនទំមបើកព្រំដែនទលាទៀតយ៉ាងម៉េចអានឹងតែជាបញ្ហាសំខាន់ចំណុចមួយទៀតវិស័យអប់រំវិស័យអប់រំខ្ញុំចប់ពីប្រទេសសិង្ហបុរីខ្ញុំមោទនភាពខ្ញុំចប់សិង្ហបុរីបើយើងនិយាយពីវិសាតែមួយយើងនិយាយពីសង្គមតែមួយយើងបើក2015យើងអត់ត្រូវគិតអាហ្នឹងទេយើងគិតអាហ្នឹងខ្ញុំកាន់ប៉ាសពតណាក៏ខ្ញុំទៅរកការណាបានហើយខ្ញុំនិយាយពីវិសាតែមួយអាចឲ្យប្រជាជនដឹងសូម្បីតែអឺរ៉ុបសពថ្ងៃក៏នៅតែបញ្ហាប្រឈមទៅលើបញ្ហាភាសាហ្នឹងដែរដែលមាន27ប្រទេសហើយមានការប្រឈមជាច្រើនដែលតាក់ទងទៅលើបញ្ហាហ្នឹងពីព្រោះសមារណកម្មរបស់អឺរ៉ុបមានអឺរ៉ុបខាងកើតប្រទេសជាច្រើនដែលក្រដូចជារូម៉ានីដូចជាខាងប្រទេសអឺរ៉ុបខាងកើតដូចជាយូហ្គោស្លាវីដែលនឹងចូលហ្នឹងហើយរហូតដល់ប្រទេសដែលប៊ុលហ្គារីហុងការីស្លូវ៉ាគីស្លូវ៉ាសំទោសបាទអញ្ចឹងបាទសំទោសដោយសារតែពេលវេលាយើងមានកំណត់ចិត្តអត់ហើយឥឡូវសំណួរចុងក្រោយមួយទៀតបាទយ៉ាងខ្លីលោកបណ្ឌិតថាតើមានកត្តាស្អីដែលខ្ទាស់មិនអាចធ្វើឲ្យសម្រេចជោគជ័យបានខ្ទាស់មានច្រើនខ្ញុំបានជំនាញសង្ខេបបាទមានច្រើនប៉ុន្តែសំខាន់អាស៊ាន
ត្រូវតែសម្រាប់យុវជនសតវត្ស21ហ្នឹងគឺបង្កើតមជ្ឈមណ្ឌលកណ្ដាលមួយនៃព័ត៌មានអាស៊ានដែលយើងចង់ដែលកម្ពុជាបានសុំស្នើហ្នឹងដើម្បីអីដើម្បីឲ្យអាស៊ានយល់គ្នាអាស៊ានទទួលព័ត៌មានគ្នាហើយឲ្យនិយាយភាសាទាំង10សិនបាទដើម្បីអីពីព្រោះដើម្បីឲ្យអាស៊ានយកភាសាអង់គ្លេសមួយទោះតែយើងចាប់ដើមពី High School មកពី School មកទី1ទី2អាស៊ានត្រូវមានប្រព័ន្ធព័ត៌មានគេហៅថាប្រព័ន្ធព័ត៌មានតែមួយគឺព័ត៌មានអីព័ត៌មានវិទ្យាឧបមាថាឥឡូវយើងចង់ធ្វើអីយើងចង់លក់អង្គរក្នុងតម្លៃ1តោន400អញ្ចឹងអាស៊ានទាំងអស់400ដូចគ្នាកុំឲ្យអាដេញអាស៊ានមួយបានថ្លៃអាស៊ានមួយលួចទិញអាស៊ានមួយឧបមាថាគាត់ទៅអង្គរឡើងថ្លៃថៃទិញពីខ្មែរវៀតណាមទិញពីខ្មែរយើងមើលអូបិចបើសិនណាមួយបារ៉ែល120បានន័យថាប្រទេសអូបិចទាំងអស់120គេអត់មានលួចទិញពីគ្នាទេគេអត់មានទិញពីគ្នាទេអញ្ចឹងទេយើងរកហ្នឹងចំណុចមួយទៀតគឺអាស៊ានប្រព័ន្ធគ្រប់គ្រងរដ្ឋតាមបែបអីតាមបែបរាជានិយមអាស្រ័យធម្មនុញ្ញប្រធានាធិបតីនិយមឬបែបអីអាហ្នឹងប្រព័ន្ធគ្រប់គ្រងរដ្ឋសំខាន់ណាស់ពីព្រោះប្រព័ន្ធគ្រប់គ្រងរដ្ឋជាឆ្អឹងសម្រាប់ដំណើរទៅឧទាហរណ៍ដើម្បីឲ្យបង្កើតជារដ្ឋមួយឥឡូវថាប្រព័ន្ធគ្រប់គ្រងរដ្ឋវាមានលក្ខណៈផ្ទុយគ្នាទៅចោះតែតើអាស៊ានមានការយល់គ្នាទេនៅពេលដែលយើងធ្វើសមរណកម្មអំពីកម្រិតនៃប្រជាជនបើកម្រិតប្រជាជនខ្លះអត់ចេះសោះប្រជាជនខ្លះគេចេះដូចមានសិង្ហបុរីដូចជាម៉ាឡេស៊ីគេចេះថៃយើងគិតមើលកម្មករខ្មែរទៅធ្វើការនៅប្រទេសថៃបានតែ200ទៅ300ឯថៃមកធ្វើការនៅយើងបានដល់ទៅ500 1000ហ្វីលីពីនមកយើង1000សូម្បីតែគេកេះវីតានៅតាមម៉ាដេញរេស្តូរ៉ង់ហ្នឹងក៏គេ1200ដែរខ្ញុំធ្វើសូវេហ្នឹងបាទអញ្ចឹងគេអញ្ចឹងតើវាលំហោវាយ៉ាងម៉េចអញ្ចឹងទេយើងត្រូវការបង្កើនឲ្យអាស៊ានស្មើគ្នាសិនកាលណាវាស្មើគ្នាវាអាចចាប់គ្នាបានដូចកូរ៉េខាងជើងរេងត្បូងអញ្ចឹងបើចង់ឲ្យកូរ៉េខាងជើងត្បូងរួបរួមគ្នាបានអាមួយនៅឯណេះអាមួយនៅឯណេះអាមួយរកបាយហូបអត់បានអាមួយមិនដឹងត្រូវហូបអីអានណាមិនទៅត្រូវហូបអីស្អែកឡើងណាគេគិតអញ្ចឹងតើវាអាចចាប់គ្នាបានដូចគ្នាបើប្រទេសទាំងអស់នឹងក្នុងអាស៊ានទាំង10នឹងវាមានសេដ្ឋកិច្ចប្រហាក់ប្រហែលគ្នាទោះបីជាវាខ្ពស់ដែរខ្ពស់តិចតួចបើ GDP វាចាំងហោចអាមួយ10000អាមួយ8000 7000 5000អញ្ចឹងទៅកុំឲ្យគម្លាតឆ្ងាយពេកឆ្ងាយមែនតើបាទបាទអញ្ចឹងសូមអរគុណលោកបណ្ឌិតដោយអនុឡងតាមពេលវេលាអស់ទៅហើយបាទប្រិមិត្តទូរទស្សនជនជាទីគោរពនិងជាទីមេត្រីកិច្ចសម្ភាសន៍រវាងខ្ញុំបាទប្រាក់សម្ពោះជាមួយលោកបណ្ឌិតសុកទូចនៅពេលនេះឈានចូលដល់ទីបញ្ចប់ទៅហើយពេលនេះគណៈនេះដែរខ្ញុំបាទទាំងពីរសូមអរគុណសូមគោរពលា